ចាត់ទុកបានថាជារឿងមួយដ៏ភ្ញាក់ផ្អើលនិងសឹងតែមិនគួរឲ្យជឿដែលនារីវ័យក្មេងសញ្ជាតិអាមេនីម្នាក់កើតមានជំងឺដ៏សែនចម្លែកម្យ៉ាងយំចេញគ្រាប់គ្រីស្តាល់សឹងរាល់ថ្ងៃដែលធ្វើឲ្យជីវិតរបស់នាងហាក់កំពុងតែធ្លាក់ក្នុងនរោចសេតនីកាសាយ៉ានមានអាយុ22ឆ្នាំរស់នៅក្នុងភូមិស្ពែនដាយ៉ានប្រទេសអាមេនីនាងកើតមានជំងឺដ៏កម្រម្យ៉ាងដោយហៀរទឹកភ្នែកចេញកំទេចឬគ្រាប់ត្បូងគ្រីស្តាល់តូចៗចេញពីភ្នែករបស់នាងយ៉ាងហោចណាស់50គ្រាប់ជារៀងរាល់ថ្ងៃដែលលក្ខខណ្ឌនៃជំងឺនេះវាក៏បានផ្ដល់នៅទុកទោឲ្យនាងរងការឈឺចាប់ជាខ្លាំងផងដែរកាសាយ៉ានបាននិយាយថាកន្លងមកនាងក៏បានទៅជួបគ្រូពេទ្យផ្នែកជំនាញដើម្បីធ្វើការពិនិត្យវាប្រៀបបីដូចជាធូលីដីនៅក្នុងភ្នែករបស់នាងយ៉ាងអញ្ចឹងដែរវាពិតជាធ្វើឲ្យនាងឈឺចាប់ខ្លាំងណាស់នាងថាឥឡូវនេះជីវិតរបស់នាងដនដាបដោយធ្លាក់នរោគកាសាយ៉ានបានបន្តថាក្រុមគ្រូពេទ្យក៏មានការភ្ញាក់ផ្អើលនឹងជំងឺរបស់នាងដូចគ្នាដែរពួកគេមិនដែរជួបប្រទះជំងឺបែបនេះពីមុនមកហើយក៏មិនដឹងពីវិធីព្យាបាលបែបណានោះដែរពោលគឺក្រុមគ្រូពេទ្យមិនអាចធ្វើរោគវិនិច្ឆ័យលើជំងឺចម្លែកនេះបានឡើយប្រពន្ធដដែលបានបន្តថាពេលទៅដល់ពេទ្យដំបូងមានគ្រូពេទ្យម្នាក់ថែមទាំងប្រាប់នាងឲ្យនាងត្រឡប់ទៅផ្ទះវិញព្រោះតែគេមិនជឿនឹងគិតថានេះគឺជារឿងដែលកុហកបោកប្រាស់ប៉ុន្តែមិនថាយ៉ាងណាក្រោយមកទៅគ្រូពេទ្យជឿថានេះគឺពិតជាគ្រាប់គ្រីស្តាល់ដែលបានចេញពីភ្នែករបស់កាសាយ៉ាននៅពេលដែលនាងយំឬហៀរទឹកភ្នែកក្រោយមកអ្នកជំនាញក៏បានយកគ្រាប់គ្រីស្តាល់នោះទៅធ្វើការវិភាគប៉ុន្តែជាលទ្ធផលមកទល់ពេលនេះគឺនៅតែមិនទាន់អាចបកស្រាយឬអះអាងពីរោគវិនិច្ឆ័យមួយនេះបាននៅឡើយនោះទេពោលគឺពួកគេបានត្រឹមតែជំរុញឲ្យគ្រួសារកាសាយ៉ាននាំយកនាងទៅប្រទេសដទៃដើម្បីទទួលបានការពិនិត្យនិងព្យាបាលជំងឺកម្រនេះតែប៉ុណ្ណោះប៉ុន្តែអ្វីដែលមិនអាចនោះគឺគ្រួសាររបស់កាសាយ៉ានក្រីក្រពុំមានលទ្ធភាពនោះឡើយគូឲ្យដឹងផងដែរថាបើទោះបីជាយ៉ាងណាក្តីក៏មានអ្នកជំនាញខ្លះបានធ្វើការលើកឡើងថាស្ថានភាពនៃជំងឺដ៏កម្របែបនេះអាចបណ្ដាលមកពីបញ្ហាហ្សែនឬក៏រោគរលាកភ្នែកណាមួយប៉ុន្តែនៅក្នុងនោះក៏អាចបណ្ដាលមកពីបញ្ហាក្នុងរាងកាយដែលអាចធ្វើឲ្យផ្លាស់ប្ដូរសភាពទឹកភ្នែកជាហេតុបង្កឲ្យខ្លាចទៅជាជំងឺបែបនេះអ្នកជំនាញបានលើកឡើងទៀតថានៅក្នុងទឹកភ្នែកគឺមានប្រូតេអ៊ីនជាតិខ្លាញ់និងពពួកមីក្រូអេលីមេនដែលមានសមាសធាតុអ៊ីយ៉ងជាក់លាក់មួយម្យ៉ាងវិញទៀតវាក៏មានជាតិអំបិលផងដែរហើយប្រសិនបើកំហាប់ជាតិអំបិលមានការកើនឡើងនោះវាក៏អាចបណ្ដាលឲ្យកើតមានឬផលិតចេញបានជាគ្រីស្តាល់ប្រូតេអ៊ីនដែលមាននៅក្នុងទឹកភ្នែកក៏អាចបង្កើតនៅកម្រិតដង់ស៊ីតេខ្ពស់ផងដែរជុំវិញនឹងករណីនេះទៀតសោតអ្នកជំនាញក៏បានអះអាងទៀតដែរថាគ្រីស្តាល់មិនត្រឹមតែអាចកើតឡើងពីផ្នែកម្ខាងនៃភ្នាក់រំអិលនៃផ្នែកប៉ុណ្ណោះទេប៉ុន្តែពួកវាក៏អាចកើតឡើងនៅក្នុងថ្លើមតម្រងនោមនិងទម្រង់ជាអំបិលនៅក្នុងសរីរាង្គដទៃទៀតផងដែរ